មើលតែរូបរាងចេះមែនប៉ុន្តែថ្លៃជាងសាច់មិនទៀតអមប្អូនមិននិយាយពីរឿងរសជាតិដាក់អូខ្ទិះយោតាមានទេនេះសាតសិតតពងពេញពោះនោះហើយណាមួយក៏យើងបងត្រួយ7ផងបងជាមួយនឹងម្ទេសបន្ថែមជាមួយម្រះប្រូទៀតជាតិមហាសែនជាតិសាច់មិនមិនដូរតែបណ្ដោយដូចខ្ញុំនិយាយនេះចែពុកម៉ែអមប្អូនចង់ហូបចង់អីក៏ខែនេះក៏ចាប់ផ្ដើមសម្បូរហើយនិយាយរំទោឲ្យតែដល់ខែភ្លៀងនេះហៀងយំញីងងងីងងពេញតែដប់ពេញតែព្រីនេះជាផ្សេងកលែងតាណាដកទឹកក៏ថាចាប់ផ្ដើមយំហើយរើតែយប់ណាអមប្អូនក៏ក្នុងវីដេអូនេះក៏ខ្ញុំសូមខន្តីអភ័យទោសទឹកជំនន់នេះគ្នានេះនេះសារតាហៀងនេះប៉ាណាក៏ពុកម៉ែអមប្អូនមិនចេះហូបប៉ាណាក៏គិតល្អេកគិតអីចុះណាតែសម្រាប់ភូមិខ្ញុំគិតហូបធម្មតាទេយកមកស្ងោបងត្រួយ7ក៏ថាចង្អញផ្ដាំម៉ែផ្ដាំអូជាផ្សេងហូបជាមួយបាយតួអស់3 4ចានចង្អញមហាសែនចង្អញហើយហើយមុននឹងយើងយកមកស្ងោក៏យើងនេះមកបេះស្លឹកក្រូចបេះស្លឹកក្រេជីកដេងជីកអីចុះម៉ែអមប្អូនដោយសារតានោះចង្ការគឺមានមកកំភ្លេអេសណែចាប់ផ្ដើមមេឃភ្លៀងមកបណ្ដើបណ្ដើចុះហើយក៏ថាគ្រឿងគ្រូនោះក្នុងចង្ការសត្វតារបស់ថ្មីថ្មីស្រស់ស្រស់វាចាប់ផ្ដើមខៀវមកប្រឹកវិញម៉ែអមប្អូនប៉ុន្តែមករយៈមុនក៏រៀងគ្នាតែបាក់សម្រស់ដែលព្រោះក្តៅខ្លាំងសំបីតែស្រោចទឹកស្រោចអីក៏ទប់មិនចង់ជឿបហើយនេះសម្រាប់ស្លឹកក្រីក៏យើងកាត់ដូចគ្នាណែយកមកបងជាមួយទឹកជាមួយអីស្ងោចោះមកអងប្អូនព្រោះមិនថាម្រះព្រោះមិនថាអីទីរំទោមានទាំងអស់ណែដូចតែខ្ញុំនិយាយណែដូចចង្ការស្រួលម្យ៉ាងដែលតើបើសិនណាជាយើងមានអីដើមនោះរៀងយ៉ាដែលធ្វើមហូតធ្វើអីយើងទៅសុំគេក៏ខ្លាចម្ចាស់គេមនុស្សអីអានោះយើងឆាក់ខានការងារយើងវិញចេះតែពេលតែយើងមានគ្រប់មុខចេះក៏ចង់ធ្វើអីក៏មានដេងស្លឹកក្រួយស្លឹកក្រីបើនិយាយពីរឿងតកូនវិញដើមលកកំពេះកំពៀងមិនដឹងពីតកូនស្រែតកូនអីពេលតែចង់ធ្វើមហូតម្ដងគេថាមិនខ្វះទេម្ដងបងប្អូនហើយនេះបន្តមកដល់វាយើងមកបេះត្រួយ7ម្ដងព្រោះត្រួយ7នោះចង្ការក៏មានទៀត7អូខ្ញុំក៏ដាំ7អំពលផ្អែមទៀតដល់ពេលតែវាត្រួយវាត្រួយជូរធម្មតាមែនអំបូនក្នុងហារតីមានការកៀងជាខ្លាំងណែអំបូននិយាយលេងតែនេះយើងបេះមកត្រួយហើយមកត្រួយទៀតដោយសារតែត្រួយអំពលនោះចង្ការខ្ញុំក៏សម្បូរដែរអូក៏ដាំ4 5 6ដើមទុកសម្រាប់ថាផ្លែផ្អែមហូបអីចុះណែចៃក៏ចាប់ដើមថាត្រួយលឺមូលត្រុលក៏យើងបូតយោព្រោះហ៊ីងមកយើងក៏រៀងច្រើនសំណុំក្រឿនដែរបើចិត្ត2គីឡូហើយពងលពេញពោះបឹបក៏ថាផិតលឹកកណ្ដេះកណ្ដោះបើថាយើងយកអត់ពងឬមួយក៏យកអាស្គមមកនោះអត់ចង្ញាញ់ទេយើងយកមកស្ងោឬមួយយកមកបងជាមួយនឹងត្រួយ7អញ្ចឹងក៏អត់ណេតែបណ្ដោយនេះលេងចង្ញាញ់លេងអីដល់ពេលតែយើងយកអាពងពេញពោះអញ្ចឹងណាដាក់មួយម៉ាត់ទូក៏ថាជាតិយ៉ាងណាខ្ទិះជប់មិត្តយ៉ាងណាថាមិនត្រូវណាជាពិសេសអាសាច់វាបន្តិចគេយើងហូបទូក៏ដូចសាច់មិនយកមកបងប្អូនក៏អបត្រប់ញីពុកម៉ែអំពូនអាយីល្អីចង់ងឹបអីមិនតែត្រូវហូបកើតអីកើតថាសម្រាប់ខ្ញុំមិនជាបញ្ហាទេដោយសារតែយើងធ្វើយើងដឹងតិចនិចធ្វើដែរចុះក៏ហូបទូអត់ទលឿនអត់អីទេម៉ែអំពូនអត់មើលទូគួយល្អីអីចុះណាដោយសារតែយើងធ្វើទូយើងកោះយើងអីយើងស្រោះវាមកស្អាតចាំយើងយកទូស្ងោជាមួយត្រួយ7អានោះដាក់ទូជាតិមហាសែនជាតិហើយហើយពុកម៉ែអំពូនអាចធ្វើតាមខ្ញុំបាននេះសម្រាប់ហ៊ីងក៏យើងត្រូវស្រោះទឹកវាឲ្យបានថាមកប្រងសិនម៉ែអំពូនដាក់ទឹកកៅមកគិចគុជទូដើម្បីវាថាចាញ់អាជាតិអីអីមកយើងចាប់ដើមយកទៅលាងទឹកយើងបកវាមកទាំងផ្ទាំងហូបទូអត់មានថាជាតិអីណាបន្តិចទេគេថាចង្អញយកតែមានទេណាម៉ែអងប្អូនកុំភ្លេចឲ្យសោះគេថាដល់ខែភ្លីងចេះដឹងថាសម្បូរហើយនោះផ្សារនោះអីលក់លទាំងថាទាំងចាន់ដេកទាំងអីហើយគេថាថត់កណ្ដោះដូចគ្នាដែរគេថាយើងយកអាហ៊ីងជឿហ៊ីងអីអានោះក៏ភាគរយនៃការចង្អញគឺវាកាត់បន្ថយតាមនោះម៉ែអងប្អូនវាទូចពេកគេថាយើងបានអាហ៊ីងក្រូតនេះគេថាដាក់ទូ
ពេញមិត្តបឹបណែងពងវាប៉ិនបាតដៃមកក្តាប់ណែងពងឲ្យតាបានអាធំវាធំយកតែបណ្ដោយម៉ែបងប្អូនហើយពងវាក៏កាន់តែច្រើនដែរចាំពួកម៉ែអំប្អូនឃើញគេលក់ហ៊ីងក្រូតឃើញគេលក់អីក៏យើងអាចយកមកធ្វើអញ្ចេះបានមានតាដេងស្លឹកក្រូចស្លឹកគ្រីក៏យើងអាចយកទៅដាំអីបងអីជាតិមហាសែនជាតិហើយហើយនេះដូចតែខ្ញុំនិយាយណែហ៊ីងក៏យើងកោះលាងទឹកលាងអីវាពីបីទឹកធ្វើមិនអស់អាជាតិអីអីជប់នោះស្បែកវាម៉ែបងប្អូនពេលតែយើងហូបមកអត់មានជ្រាមានទុនល្អឯអាចអីទេគឺយើងហូបទូដាក់ដល់ពេញមិត្តបឹបណែហើយយើងលាងទឹកវាដាក់សម្រស់វាអស់ជាតិទឹកជាតិអីបើយើងចាប់ផ្ដើមទៅដាំទឹកដាំអីបងដេងស្លឹកក្រូចស្លឹកគ្រីដំផ្ទឹមដំអីក៏យើងបងដាក់ឲ្យចាំបងប្អូនហើយជ្រៀបបន្ថែមជាមួយនឹងប៊ីចេងមកបន្តិចបន្ថែមជាមួយអំបិលមកបន្តិចទូដើម្បីវាលើករសជាតិប្រៃឡែមឡែមមកថាពុកម៉ែអំប្អូនមិនដាក់អំបិលទេអត់ចង្អាញ់ទេយើងដាក់ប្រហុកសុទ្ធអញ្ចឹងក៏វាធំតែប្រហុកប្រហុកលក្ខណៈប្រៃប្រហុកចាំបងប្អូនវាយើងបន្ថែមជាមួយនឹងអំបិលមកបន្តិចទូយើងគួចោះគួឡើងធ្វើមិនអីទេតើវាតែចូលជាមួយទឹកជាមួយអីរឿងលលាយក្រិនយើងបងប្រហុកម៉ែអំប្អូនប្រហុកនេះបើសិនណាពុកម៉ែអំប្អូនដាក់ហ៊ីងហើយបានបងក៏បានតែថាយើងធ្លាប់បងធ្លាប់អីទូព្រោះរសជាតិរបស់វាដូចតែគ្នាទេហើយប្រហុកក៏យើងដាក់ឲ្យរៀងដិតមិនតិចឲ្យក៏អូបតិចម៉ែអំប្អូនហើយបើតបមូននេះយើងដាក់ហ៊ីងចូលព្រក់ក៏ថាហ៊ីងអូធំធំយ៉ាងហើយត្បូងយើងមិនតែមស្រស់ដូចមិនសូវជាធំមិនសូវជាប៉ងម៉ានេះដល់ពេលតែស្រស់ហើយណាបងលកណ្ដោះកណ្ដោះមើលទូកផៅលលលោះបងប្អូនបើតបយើងដាក់ហ៊ីងហើយអីហើយក៏មើលទូកហ៊ីងរបស់យើងក៏រៀងថាសាច់វាទន់ល្អមើលទូលឧសលឧសដែលបើសិនណាជាយើងដាក់ស្ងោលឿនពេកអានោះវាអាចតែមិនទន់ផុយអានោះហូបទូបាក់កមែនបងប្អូនហើយគេយើងស្ងោឲ្យរៀងផុយមកល្មមយើងបងគ្រឿងគ្រូបងមកទីសបងអីទូហើយចុងក្រោយគេយើងត្រូវបងស្លឹកអំរះព្រូណែព្រោះអំរះព្រូក៏យើងដាក់ទូដើម្បីឲ្យក៏អូបទ្រុបបើថាយើងក៏ដាក់រសជាតិរបស់វាដូចស្ទើយ៉ាងណាថាមិនត្រូវទីហើយសម្រាប់មកទីសពុកម៉ែអំប្អូនបានមកទីសខ្មែរណអត់សូវហើទេយើងបងបណ្ដេតដាក់ជាមួយទូយើងហុតទឹកមកគ្រូហុបជាមួយនឹងថាពងហ៊ីងមួយម៉ាត់ក៏យើងច្របមកទីសដាក់មួយម៉ាត់ដូចគ្នាណែហើបន្តិចអូរសជាតិម៉ាយបរិយាយបានមានរពងម៉ែអំប្អូនចាំតាមដានទស្សនាទេដល់ពេលតែថតក៏រៀងខ្ចោលមកវឺតវឺតណែបងប្អូនទាំងអស់គ្នានេះហ៊ីងរបស់យើងគេថាហើយហើយបញ្ញាពីរឿងពងលណែនណែនកណ្ដឹសអូតែមិនជាតិសាច់មិនដូរម៉ែបងប្អូនខ្ញុំពងវាជំសាទឹកមកវាមែនបងលក្ខណៈថាវាជាតិយ៉ាងណាថាមិនត្រូវជាដែរ
ងចង្អាញ់ម្ដងឯងបងប្អូនបាទសាច់របស់វាក៏ដាក់ទូអេមណែមកចុងក្រោយបានជាមួយបាយកប់សេរីមិនទៅបីខ្ញុំហូបហត់ទឹកហត់អីក៏ដាក់រសជាតិនៅសារខ្ចៅខ្លាំងពេកចុះម៉ែបងប្អូនវីដេអូយើងថ្ងៃនេះក៏មានតែប៉ុណ្្នេះទេអរគុណពុកម៉ែអង្គអូនដែលទស្សនាតាមដំរចប់ជម្រាបលាឲ្យបាយ